ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ក្នុង Channel YouTube របស់ខ្ញុំក៏ដូចជា Page Facebook របស់នាងខ្ញុំចាមុខម្ហូបមួយមុខនេះគឺសម្រាប់រដូវកាលនេះគឺត្រូវតែម្ដងណាបងប្អូនក្រោយពីចូលឆ្នាំហើយបងប្អូនបន្ទាប់ពីដល់ពីស្រុកកំណើតឬមួយក៏បងប្អូនធ្វើដំណើរទៅខេត្តដើរលេងជុំគ្រួសារហើយមានបងប្អូនមួយចំនួនក៏ថាមុខម្ហូបនេះគឺសម្រាប់មុខម្ហូបចុងខែសម្រាប់មុខម្ហូបបងប្អូនដែលថវិកាអន់ថយគឺសម្រាប់មុខម្ហូបមួយមុខនេះចាបងប្អូនមុខម្ហូបមួយមុខនេះបងប្អូនអាចញ៉ាំជាមួយនឹងបាយក៏បានញ៉ាំជាមួយនឹងនំប៉័ងក៏បានគឺអត់បញ្ហាទេហើយបងប្អូនញ៉ាំពេលណាក៏បានដែរបងប្អូនដើមខែចុងខែពេលបបន់ទៀនវិញអស់លុយអស់អីក៏បានដែរបងប្អូនអត់បញ្ហាទេណាគឺបែបនេះបងឈ្ងុយមែនតែនបងប្អូននេះឃើញទេតោះឥឡូវមុននឹងធ្វើខ្ញុំសូមឲ្យបងប្អូនជួយ Like ជួយ Subscribe នៅ Channel YouTube របស់នាងខ្ញុំដូចគ្នាទុកជាការលើកទឹកចិត្តរបស់នាងខ្ញុំតោះបងប្អូនយើងចាប់ផ្ដើមធ្វើជាដំបូងខ្ញុំត្រូវហាន់នំប៉័ងណាព្រោះការធ្វើត្រីខកំប៉ុងហ្នឹងគឺវាលឿនទេអញ្ចឹងយើងហាន់នំប៉័ងទុកទៅដើម្បីយើងបានញ៉ាំត្រីខកំប៉ុងហ្នឹងក្តៅក្តៅអញ្ចឹងយើងហាន់នំប៉័ងសិនមកចាឥឡូវយើងហាន់រួចហើយយើងរៀបនំដល់ប៉័ងដាក់ចូលឆែងក៏បានចានក៏បានមកដើម្បីយើងត្រៀមចាតែប៉ុណ្ណេះមកសម្រាប់គ្រួសារខ្ញុំគឺរួចរាល់មកពេលបន្លែសម្រាប់មុខម្ហូបមួយមុខនេះគឺងាយងាយបងប្អូនអត់ច្រើនទេនេះខ្ទឹមបារាំងខ្ញុំយកពាក់កណ្ដាលដុំស្មើនឹងមួយកណាត់ចាខ្ញុំហាន់បែបហ្នឹងមកបងប្អូនចង់ហាន់ក្រាស់ក៏បានស្ដើងក៏បានតាមមុខបងប្អូនទៅឥឡូវយើងចាប់ដាំហាន់ស្លឹកខ្ទឹមយើងណាដើម្បីឲ្យវាមានសោភ័ណភាពទៅហាន់ស្លឹកខ្ទឹមមកបងប្អូនពោះម្ទេសខ្ញុំដាក់3គ្រាប់ហ่ะបើបងប្អូនអត់ចូលចិត្តញ៉ាំម្ទេសទេបងប្អូនមិនអាចដាក់ទេតែបើបងប្អូនចូលចិត្តច្រើនជាងខ្ញុំបងប្អូនដាក់ច្រើនទៅណាអត់បញ្ហាទេអត់កំណត់ទេតាមការចូលចិត្តរបស់បងប្អូនមួយមួយខ្ញុំហាន់ជាកង់ជាកង់ចេះមកខ្ទឹមសវិញខ្ញុំតែងតែកច្រាំដាក់ក្នុងទូមកប្រអប់មកប្រអប់រហូតអញ្ចឹងខ្ញុំអត់ថតឡើងកច្រាំខ្ទឹមសជូនបងប្អូនទេតោះបងប្អូនយើងចាប់ដាំយកទៅឆាតែម្ដងឥឡូវយើងចាប់ដាំដាក់ខ្ទះឡើងណាហើយយើងចាក់ប្រេងឆារបស់យើងចូលទៅចាឥឡូវផ្ទះយើងក្តៅយើងចាប់ដាំដាក់ខ្លាញ់សំទោសបងប្អូនដាក់ខ្ទឹមសចាដាក់ខ្ទឹមសចូលមកហើយយើងបំពងខ្ទឹមសនឹងឲ្យឡើងក្រហមល្អណាកុំឲ្យខ្លោចចាយើងបំពងខ្ទឹមឲ្យបានក្រហមអញ្ចឹងណាបងប្អូនហើយកន្លែងនេះបងប្អូនចាប់ដាំបន្ថយភ្លើងទៅហើយនេះជាត្រីខកំប៉ុងដែលខ្ញុំទិញយកមកធ្វើហ្នឹងណាគឺបែបនេះណាយកត្រីខអញ្ចឹងទៅត្រីរៀងធំធំហើយនៅមូមូល្អអញ្ចឹងណាបងប្អូនជ្រើសរើសត្រីខបែបណាក៏បានដែរតាមចំណង់ចំណូលចិត្តបងប្អូនណាក្រោយពីចាក់ត្រីខចូលខ្ញុំបន្ថយភ្លើងតិចណាហើយនេះគ្រឿងប្រឡាំងកំប៉ុងត្រីខហ្នឹងខ្ញុំចាក់ទឹកចូលកន្លែងតិចមកដើម្បីឲ្យត្រីខរបស់យើងហ្នឹងមានទឹកច្រើនបន្តិចទៅហើយយើងដាក់ភ្លើងតិចណាបងប្អូនណាបន្ទាប់មកខ្ញុំដាក់ទឹកពេញប៉ោះទឹកពេញប៉ោះនេះខ្ញុំធ្វើខ្លួនឯងហ៎អញ្ចឹងខ្ញុំយកមកដាក់មកដើម្បីឲ្យមានរសជាតិជូរផ្អែមជូរផ្អែមអញ្ចឹងណាបងប្អូនយើងកូរតិចៗមកណាកុំឲ្យបែកត្រីខរបស់យើងដាក់ស្ករត្នោតបន្តិចមកណាបងប្អូនបងប្អូនកុំដាក់គ្រឿងច្រើនពេកព្រោះអីត្រីខរបស់យើងមានជាតិរួចស្រាប់ហើយគាត់យើងថែមតិចតួចអញ្ចឹងណាហើយបន្ទាប់មកខ្ញុំដាក់ម្សៅស៊ុបមកសាភីកាហ្វេ
បន្ទាប់មកខ្ញុំដាក់អំបិលមកចុងសភាកាហ្វេសិនណាបងប្អូនចាំយើងបើភ្លក់ហើយយើងថែមតាមនឹងទៅណាតែមកយើងឆាត្រឡប់ត្រឡប់ហើយយើងមកចាកុំអីនេះមកបែកបែកបន្ទាប់មកជាចុងក្រោយគឺខ្ញុំត្រូវដាក់ខ្ទឹមប្រាំងរបស់ខ្ញុំណាបងមកយើងដាក់តែប៉ុណ្្នេះមកឥឡូវយើងបិទសិនមកយើងទុកមួយឡែកសិនណាហើយយើងដាក់ផ្ទះយើងមួយរៀងមកផ្ទះសម្រាប់ធ្វើផ្ទះដែករបស់យើងហ្នឹងណាបងប្អូនដាក់អីក៏បានដែរបងប្អូនដាក់ក្នុងផ្ទះដាក់ធម្មតាក៏បានអីក៏បានតែគាត់ថាខ្ញុំចង់ឲ្យស្អាតអញ្ចឹងណាខ្ញុំដាក់អាហ្នឹងអញ្ចឹងទៅបាទមកយើងរៀបឲ្យស្អាតមកបងប្អូនហើយជាចុងក្រោយគឺខ្ញុំបន្ថែមនឹងជាមួយនឹងពងទាបងប្អូនចង់ដាក់ពងទាក៏បានពងមាន់ក៏បានតាមការចូលចិត្តបងប្អូនហើយបងប្អូនដាក់ប្រមាណក៏បានដែរស៊ីសងលើបងប្អូនអញ្ចឹងណាខ្ញុំដាក់ចំនួន3គ្រាប់ដោយសារគ្នាខ្ញុំមានចំនួន3នាក់ណាបងប្អូនចាដាក់អញ្ចឹងទៅដាក់បែបនេះទៅបងប្អូន3គ្រាប់បែបនេះណាចុងបញ្ចប់នេះយើងត្រូវបន្ថែមជាមួយនឹងខ្ទឹមបងប្អូនឲ្យមានសោភ័ណភាពមើលទៅម្ហូបយើងគួរឲ្យទាក់ទាញចាប់អារម្មណ៍ហ្មងណាហើយនឹងបន្ថែមជាមួយនឹងម្ទេសហឹរហឹរជូរជូរផ្អែមផ្អែមតែម្ដងណាចារួចរាល់ហើយឥឡូវយើងបិទភ្លើងទៅយើងលើកញ៉ាំជាមួយនឹងនំប៉័ងឬក៏បាយសរបស់យើងចាយើងលើកមកដាក់កន្លែងនេះមកទុកញ៉ាំរបស់យើងណាមាននំប៉័ងអីអញ្ចឹងណាមួយបាយសរចាបើសិនជាបងប្អូនចូលចិត្តម្រេចណាបងប្អូនដាក់ម្រេចទៅបងប្អូនក្លិនម្រេចឬឈ្ងុយអញ្ចឹងណាបងប្អូនដាក់តាមការចូលចិត្តទៅបើអត់ចូលចិត្តទេមិនដាក់ទេបងប្អូនឬក៏ទៀះមានក្មេងហ្នឹងមិនដាក់ឯណាតោះឥឡូវយើងចាប់ផ្ដើមញ៉ាំបងប្អូនអូឆ្ងាញ់ណាស់បងប្អូនហើយបងប្អូនអាចសាកញ៉ាំបានហើយហើយមុខម្ហូបនេះខ្ញុំអាចនិយាយលេងក៏ដូចនិយាយមែនអញ្ចឹងមិនថាមកវាថាមុខម្ហូបសម្រាប់ចុងខែប៉ុន្តែមិនប្រកាសទេបងប្អូនគឺម្ហូបមិនថាចុងខែនឹងអត់ឆ្ងាញ់ទេណាបងប្អូនឆ្ងាញ់ឆ្ងាញ់មែនតែនហ្មងណាគឺបែបនេះណាបងប្អូនតែឥឡូវវីដេអូរបស់នាងខ្ញុំបានដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងពេញចិត្តហើយនឹងធ្វើតាមរូបមន្តនាងខ្ញុំណាហើយពេលធ្វើហើយបងប្អូនមានរសជាតិបែបណាឬបែបណាឬមានរូបមន្តថ្មីបងប្អូនអាចជួយប្រាប់នាងខ្ញុំផងចានាងខ្ញុំក៏សូមអរគុណសូមកុំលាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ